ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់ព័ត៌មានរបស់វីដីជីធីមិត្រីមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី21ខែមិថុនាឆ្នាំ2018នេះរួមមានលោកហ៊ុនសែនថាមិនព្រមចុះចេញគណៈលោកកឹមសុខារំពឹងតែឆ្នាំឆ្នោតឆ្នាំ2018អញ្ញាធររៀបរៀងមិនឲ្យសមាគមខ្មែរកម្ពុជាក្រោមយកញត្តិទៅដាក់នៅរដ្ឋសភា រួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបានយឹមសុខុនសូមជូនព័ត៌មានពិសដានាយរដ្ឋមន្ត្រីកម្ពុជាថ្លែងថាលោកនឹងមិនចុះចេញពីតំណែងឡើយបើសិនជាប្រជាពលរដ្ឋនៅតែត្រូវការលោក ចំណែកឯប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាវិញរំពឹងថានឹងអាចដណ្ដើមតំណែងនាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំក្រោយដោយថាប្រជាពលរដ្ឋភាគច្រើនចង់ផ្លាស់ប្ដូរមេដឹកនាំរីឯការបន្ថែមដោយលោកពេជ្រចម្រុង លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជិត40ឆ្នាំមកនេះនៅតែបង្ហាញជំនឿចិត្តខ្ពស់ថាគណៈបករបស់លោកនឹងឈ្នះឆ្នោតនៅឆ្នាំ2018ហើយថាលោកនឹងមិនព្រមចុះចេញពីអំណាចឡើយក្នុងពិធីចែកសញ្ញាបត្រនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាលោកនឹងមិនព្រមចុះចេញពីអំណាចឡើយដរាបណាប្រជាពលរដ្ឋនៅតែបោះឆ្នោតគ្រប់គ្រងលោកជានាយករដ្ឋមន្ត្រីលោកអះអាងថារដ្ឋាភិបាលរបស់
nóng cái hơi thở mốc trong này ta đã chúng ta sống luôn ra cho lục hồn sen anh bảo man nà thở với cùng phồn tên này nè anh nắng cứ cả này chạy tôm chùm mũi những cái bọt nào ba phải chỉ chuôn nơi ta tới cá kiếm nơi ta thứ thưa anh chồng លោកហ៊ុនសែនធ្លាប់បានព្រមានជាញឹកញាប់ថាកម្ពុជានឹងផ្ទុះសង្គ្រាមបើសិនគណៈបករបស់លោកចាញ់ឆ្នោតលោកក៏ព្រមានដែរថាគ្មាននោះទេការផ្ទេអំណាចឲ្យគណៈបកប្រឆាំងគឺមានតែការផ្ទេអំណាចឲ្យទៅកូនចៅគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះ ពីខែត្បូងឃុំគណៈពេលជួបជុំអ្នកគ្រប់គ្រងនៅស្រុកមេមត់នៅថ្ងៃច័ន្ទនេះដែរប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាក៏បង្ហាញក្តីរំពឹងខ្ពស់ថាគណៈបកលោកនឹងឈ្នះឆ្នោតឆ្នាំ2018ខាងមុខលោកថ្លែងដូចនេះដោយលោកអង្គទៅលើការកើនឡើងនៃចំនួនគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតឃុំសង្កាត់លើកនេះបើទោះជាមានការគម្រាមសង្គ្រាមនិងការធ្វើទុកបុកម្នេញយ៉ាងណាក៏ដោយដោយលោកថាប្រជាពលរដ្ឋខ
ជាតិនិងឈ្នះឆ្នោតទៅដឹកនាំរដ្ឋាភិបាលនៅពេលខាងមុខលោកបន្ថែមថាប្រជាពលរដ្ឋខ្លះមិនសូវចាប់អារម្មណ៍ចំពោះការបោះឆ្នោតឃុំសង្កាត់ទេប៉ុន្តែពួកគេនឹងចេញទៅបោះឆ្នោតនៅថ្នាក់ជាតិដើម្បីផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំតែម្ដង ការព្រមានពីរឿងសង្គ្រាមក៏ដោយលោកកឹមសុខាអះអាងថាពេលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតគឺកម្ពុជានឹងគ្មានសង្គ្រាមឡើយបើតាមលទ្ធផលសុំមតិសម្ងាត់មួយដែលលោកសំរងស៊ីផ្សព្វផ្សាយកាលពីពេលថ្មីៗនេះបានបង្ហាញថាបេក្ខភាពរបស់លោកសំរងស៊ីគឺមានការគ្រប់គ្រងច្រើនជាងគេពីពលរដ្ឋរហូតដល់ 80% រយនិងតាមពីក្រោយដែលលោកកឹមសុខាទទួលបានការគ្រប់គ្រងចិត្ត 80%ការពីបោះឆ្នោតឆ្នាំ1896ដែលរៀបចំដោយអ៊ុនតាក់នោះគណៈបកហ្វុនស៊ិនពេជ្ររបស់សម្ដេចក្រុងព្រះការនោះលោកហ៊ុនសែនមិនព្រមចុះចេញពីអំណាចឡើយដោយនៅតែតវ៉ារហូតបានក្លាយជានាយករដ្ឋមន្ត្រីទី2ខ្ញុំពេជ្រចម្រុង VOD ភ្នំពេញលោកនេះស្ដាប់ជាទីមេត្រីនៅក្នុងវិធីចោះចែកសញ្ញាបត្រដល់និស្សិតនៅថ្ងៃនេះដែរលោកនិរន្តរ៍ត្រៃហ៊ុនសែនបានប្រកាសទទួលស្គាល់លទ្ធផលបោះឆ្នោតដែលប្រកាសដោយគូជបោកកាលពីមួយសប្ដាហ៍ក៏ប៉ុន្តែលោកបានវិបោកទៅលើគណៈបកប្រឆាំងនិងមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនដែលបង្កើតឲ្យមានស្ថានភាព
ក្រុមអង្គការសង្គមស៊ីវិលបានប្រកាសថាលោកនីរ៉ុនត្រៃហ៊ុនសែនបានប្រតិកម្មទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលដើម្បីស្នើសុំឲ្យមានការបោះឆ្នោតឬសូមស្ដាប់សេចក្តីរីកា លោកនីរ៉ុនត្រៃហ៊ុនសែនបានប្រតិកម្មទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលដែលបានបង្កើតឲ្យមានបន្ទុកស្ថានភាពខ្លាំមើលការបោះឆ្នោតដោយថាទាល់តែសម្រាប់លោកបានទៅពួកគេទទួលស្គាល់ថាការបោះឆ្នោតនៅកម្ពុជាសេរីត្រឹមត្រូវនិងយុត្តិធម៌ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញនាថ្ងៃទី26ខែមិថុនានេះលោកនីរ៉ុនត្រៃហ៊ុនសែនថ្លែងថាលោកទទួលយកលទ្ធផលបោះឆ្នោតដែលកោះជបប្រកាសជាផ
ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទីប៉ុន្តែបែរជាបរិយោបាយមួយនិងអង្គការក្រៅរដ្ឋាភិបាលមួយដែលគេហៅថាមានបន្ទុកចាត់ទុកថាមិនទាន់សេរីទេចឹងទេខ្ញុំចាត់ទុកថាភាពសេរីរបស់គេគឺពេលដែលគេដើរចូលផ្ទះនយោបាយរ៉ុនត្រី ឬក៏សម្រាប់នយោបាយរ៉ុនត្រីនៅនឹងកន្លែងអានឹងសេរីហើយអញ្ចឹងរឿងបែបនេះប៉ុណ្្នឹងហើយគេថាអត់ទៀតប្រសាលោកនេះជាប់ទោសលោកនោះចោះរឿងវាចេះរឿងវាចោះលោកហ៊ុនសែនបានលើកឡើងទៀតថាកន្លងទៅអង្គការមួយបានលើកឡើងពីភាពមិនប្រក្រតីនៃការបោះពុំសិលឹកឆ្នោតលើនិងទឹកថ្នាំជ្រលក់ដៃសម្រាប់បម្រើឲ្យការបោះឆ្នោតលៀងជ្រះជាដើមដែលលោកថាធ្វើឲ្យសាធារណជនភាន់ច្រឡំពីការខិតខំប្រឹងប្រែងរបស់រដ្ឋាភិប
ហើយបានគេថាអត់សេរីនោះហើយសុំមកដៃគេហៅស្អីអាអីវ៉ារូមអាហ្នឹងគេហៅអាកន្លែងស្អីអាបន្ទប់ស្ថានភាពណាលំមលំមបានហើយអស់លោកខ្ញុំក៏ដឹងដែរអស់លោករៀបចំយ៉ាងម៉េចស្អីយ៉ាងម៉េចនោះ សមាជិកបន្ទប់ស្ថានភាពរបស់ឆ្នោតរបស់សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតលោកសំគុណទីមីបានច្រានចោលនឹងការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយលោកថាអ្វីៗដែលបន្ទប់ស្ថានភាពវាតម្លៃនិងចេញផ្សាយលោកថាមានវិជ្ជាជីវៈឯកតាមការសិក្សាស្រាវជ្រាវដែលបានពីអ្នកសង្កេតការណ៍ ក្រៃខ្លាយការណ៍ឯមុននៅពេលវិញអត់មានជាប្រកាន់ណាឬក៏បោះឆ្នោតមិនយុត្តិធម៌យើងអត់បានយេទេក្រៃខ្លាយការណ៍យើងអត់មានទេណាហើយអត់មានអញ្ចឹងទេមានយើងថាការបោះឆ្នោតលើកហ្នឹងប្រទៅដល់រំលូនសន្តិវិធីអត់មានយើងថាបោះឆ្នោតហ្នឹងអត់មានយុត្តិធម៌អីទេតែសិលឹកឆ្នោតដែលបោះគុំឆ្នោតហ្នឹងយើងមើលទៅវាចំនួនជិត 20%ចំណែកឯប្រជាឆាំងលោកកឹមសុខាវិញបានប្រាប់អ្នកគ្រប់គ្រងនៅខេត្តស្វាយរៀងកាលពីថ្ងៃទី 25 ខែមិថុនាថាលទ្ធផលនៃការបោះឆ្នោតនេះមិនទទួលបានយុត្តិធម៌ 100% ក៏ប៉ុន្តែលោកថាលទ្ធផលបោះឆ្នោតដែលកោជបប្រកាសនៅពេលនេះលោកថាជាមូលដ្ឋានគ្រឹះឈានទៅជំរុញឲ្យគណៈបកប្រឆាំងមួយនេះឈ្នះការបោះឆ្នោតនៅឆ្នាំ 2018យ៉ាងណាក៏ដោយនៅក្នុងវិធីចៃសញ្ញាបានដូដែរលោកហ៊ុនសែនបានរំលឹកឲ្យមន្ត្រ
ដែលបានបោះឆ្នោតក្នុងការរបស់ម្ចាស់ឆ្នោតគណៈដែលលទ្ធផលផ្លូវការដែលប្រកាសដោយគូជបោកាលពីថ្ងៃទី23ខែមិថុនាបានបង្ហាញថាការបោះឆ្នោតឃុំសង្កាត់អាណត្តិ4នេះគណៈបពាជិជនកម្ពុជាបាត់បង់តំណែងជាមេឃុំចៅសង្កាត់អស់ជិត5រយនិងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជាង4000ទៀតដែលចំនួនបានបាត់បង់នេះបានធ្លាក់ទៅលើគណៈបពាប្រឆាំង លោកនាយកស្នងទីទីមេត្រីព័ត៌មានដាច់ឡែកមួយទៀតដែលដឹងថានៅព្រឹកថ្ងៃច័ន្ទនេះអាញាធិបតីបានដាក់ពង្រាយកម្លាំងរារាំងមិនឲ្យសមាគមខ្មែរកម្ពុជាក្រោមដែលប្រមូលផ្ដុំគ្នានៅវត្តចាស់ត្រៃខាងកើតទន្លេចតុមុខហែញាត់ទៅដាក់នៅរដ្ឋសភាតកតងទៅនឹងរឿងបាត់បង់ដីខ្មែរក្រោមទៅប្រទេសវៀតណាមរីឯការបន្ថែមដោយកញ្ញាខាន់លក្ខណា កងកម្លាំងប្រដាប់អាវុធរាប់រយនាក់បានឈើជើងនិងដាក់ពង្រាយនៅខាងមុខវត្តចាស់រដ្ឋធានីភ្នំពេញចាប់តាំងពីព្រឹកព្រលឹមខណៈដែលសហគមន៍ខ្មែរកម្ពុជាក្រោមក្រុងហាញាត់ទៅដាក់ស្ថាប័នរដ្ឋសភាដោយស្នើរដ្ឋាភិបាលបញ្ចូលថ្ងៃបាត់បង់ទឹកដីកម្ពុជាទៅវៀតណាមជាថ្ងៃបញ្ជាតនាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមលោកថៃសិដ្ឋាបង្ហាញការខកចិត្តចំពោះការរារាំងនេះដោយចាត់ទុកការរំលឹកខូបនៃការប
ហើយឈប់យកកម្លាំងមករារាំងឬបង្ក្រាបប្រជាពលរដ្ឋដែលគ្រាន់តែយកញាត់ទៅដាក់នៅរដ្ឋសភាបន្តទៀតដោយថាមិនបានចំណេញអ្វីដល់រដ្ឋាភិបាលមានតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបាត់បង់សញ្ញាណកាន់តែច្រើនរឿងនេះជារឿងជាតិទាំងអស់គ្នាមិនមែនជារឿងយុវជនជារឿងខ្មែរក្រមទេរឿងប្រទេសកម្ពុជាយើងទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្ររឿងកម្ពុជាក្រមទឹកដីរបស់ខ្មែរហើយយើងគ្រាន់តែរំលឹកឡើងវិញថាប្រវត
ຈັ່ງຊິຄົນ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 ຄົ
ជួយឲ្យប្រជាពលរដ្ឋលោកយល់ដឹងយុគជាពិសេសយុវជនទៅហើយបើយើងនៅតែប្រើប្រាស់បែបហ្នឹងទេប្រជាពលរដ្ឋគេឃើញគេឃើញគេអាហ្នឹងគេសេចក្តីសម្រេចចិត្តរបស់គាត់លើសិលក្ខណៈហ្នឹងគេមិនមាន់រៀសមិនមាន់ថាគេខ្លាចយើងគេអីហ្នឹងមិនមែនទេយល់ខុសហើយយល់ច្រឡំហើយបាទតាមក្រុមសមត្ថកិច្ចដែលរៀបរៀងការដាក់ញត្តិនេះនិយាយថាថ្នាក់លើជាអ្នកបញ្ជាឲ្យរៀបរៀង អ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមីភក្តីមានប្រសាសន៍ថាការមិនអនុញ្ញាតឲ្យធ្វើការហែកក្បួននៅតាមដងផ្លូវនោះដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈពាក់ព័ន្ធជាមួយនឹងការងារសណ្ដាប់ធ្នាប់សាធារណៈក៏ដូចជាបញ្ហានៃការកកស្ទះចរាចរណ៍ហើយមួយវិញទៀតមិនមែនតើតែយើងតើហែកក្បួននៅតាមផ្លូវទើបជាអាចបញ្ជូនអ្នកនេះបានទៅដល់រដ្ឋសភាដែរទេ មន្ត្រីសើបអង្កេតជាន់ខ្ពស់នៅសមាគមអាតហុកលោកសង្សានករណាចាត់តុកការរៀបរៀងនេះថាជាការរំលោភសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញយើងឃើញហើយថាតាមគោលការណ៍របស់ក្រមរដ្ឋធម្មនុញ្ញលើកទី 27 ដោយដឹកតំណាងអ្នកដាក់ញត្តិនិងពលរដ្ឋប្រមាណ10នាក់ធ្វើដំណើរទៅដាក់ញត្តិនៅរដ្ឋសភាដោយការក្រុងតុកខ្លឹមសារនៃញត្តិនោះ គឺសហគមន៍ខ្មែរកម្ពុជាក្រោមសូមដាក់បញ្ចូលថ្ងៃទី4មិថុនាដែលបារាំងសេះកាត់ទឹកដីខ្មែរចំនួន26ខែទៅឲ្យវៀតណាមគ្រប់គ្រងមកដល់សប្តាហ៍ថ្ងៃនោះគឺជាថ្ងៃបញ្ជាដើម្បីរំលឹកការចងចាំខ្ញុំខណ្ឌលក្ខណៈ ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានទទួលមរណភាពកាលពីថ្ងៃទី26បានលើកធ្វើដំណើរមកពីប្រទេសវៀតណាមវិញកាលពីថ្ងៃឆ្នាំ2016កន្លងទៅសាលាដំបងខេត្តបាត់ដំបងក៏បានចោទប្រកាន់ស្ត្រីម្នាក់ឈ្មោះប៉ាងស៊ីណាពីបទជេរប្រមាថបន្ទាប់ពីបង្ហោះសារមួយលើទំព័រ Facebook របស់គាត់ដែលថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានស្លាប់នៅក្នុងហេតុការណ៍ធ្លាក់យន្តហោះនៅក្នុងពេលលោកធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ី លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្លាប់នៅក្នុងហេតុការណ៍លទ្ធផលបោះឆ្នោតដោយបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានបាត់បង់តំណែងមេឃុំនិងចៅសង្កាត់ជិត 500 និងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជាង 4000បន្ថែមទៀតនៅថ្ងៃនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានរំលឹ
លោកហ៊ុនសែនចាប់ផ្ដើមរំលឹកមន្ត្រីក្រមអាវារបស់ខ្លួនឲ្យពង្រឹងអភិបាលកិច្ចល្អឡើងវិញបន្ទាប់ពីកោជបប្រកាសលទ្ធផលបោះឆ្នោតគណៈបកប្រជាជនកម្ពុជាបាត់អាសនៈជិត 600 ហ៊ុនសែនក៏បានក្រើនរំលឹកដល់មន្ត្រីក្រមអង្វាតទាំងនោះឲ្យណែនាំដល់ក្រុមគ្រួសារធ្វើអំពើល្អដោយមិនឲ្យយកអធិពលរបស់ខ្លួនឬឪពុកម្ដាយទៅប៉ះពាល់ឬគម្រាមកំហែងអ្នកដទៃឡើយដោយថាដើម្បីលើកស្ទួយនិងជួយការពារមុខមាត់រដ្ឋាភិបាលមិនមែនរឿងកបិចកបុកទេរឿងប្តីសាក់បីប្រពន្ធសាក់បួនកូនសាក់ប្រាំនេះគឺខ្មែរស្អប់ណាស់បើយ៉ាត់អាកន្លែងនេះខ្ញុំខ្លួនឯងគឺជាអ្នកដែលស្អប់បំផុតអានឹងអញ្ច
chơi rồi bọc cho ông trời ta chia con đời lọ màn ai prao phá nó ít được buôn là bọc của mày nâng từ phát qua ប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមលោកសនជ័យមានប្រសាសន៍ថាលោកហាក់ពុំមានជំនឿឬការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីពេលនេះទេដោយថាកន្លងមកលោកហ៊ុនសែនធ្លាប់មានប្រសាសន៍ច្រើនដងហើយដល់មន្ត្រីក្រមវត្តទាំងនោះពាក់ព័ន្ធនឹងបញ្ហាផ្សេងទៀតប៉ុន្តែមន្ត្រីមួយចំនួនមិនបានអនុវត្តឲ្យមានប្រសិទ្ធភាពនោះទេ លោកបន្តថាដើម្បីឲ្យមន្ត្រីក្រមវត្តទាំងនោះខិតខំបម្រើការងារជូនពលរដ្ឋមានប្រសិទ្ធភាពមានតែពលរដ្ឋខ្លួនឯងទេជាអ្នកសម្រាញ់គឺជំរុញតាមរយៈការបោះឆ្នោតគឺនៅមានជំនឿតិចតួចគេថាអីគេថាតែគោលនយោបាយស្ដីពីការផ្ដល់សេវាសាធារណៈហ្នឹងរដ្ឋាភិបាលអនុម័តយូរហើយគោលនយោបាយហ្នឹងវាមិនទៅមានប្រសិទ្ធភាពទេពីព្រោះអីគោលនយោបាយហ្នឹងគេបម្រើឲ្យមន្ត្រីនៅក្រៅសេវាហ្នឹងបំពេញភារកិច្ចក្នុងអរិយាប័ត្
nó về bàn chạy rồi chơi phê của ao cá phải dạ bắt kịp kịp gì vậy nên mà gì nè cầm ra được gì vào nó cũng có nhiều sự kiện kiểm tra cứ nó phê làm gì vào nên phải nhà anh mùi nó cứ rộp nè ăn ra cùng chui các sai đâu gì vào rồi nó mình bán đi tại tổ chức giang na luôn nhớ rồi mình thấy hun sen có bàn lựa tự chất đó mình thấy cầm ván oi kla han hiền như dây cá bớt vì phải nhà để cần miên nội thạ mùi than đó thạ lựa đắng đôi thá đấm bay người xuôi vừa cả đó sai chia chiêng như dây của họ nhóm khuất VOD Phnom Penh លោកនាយកស្ថាបជាទីមិត្តរីអង្គការសម្ព័ន្ធខ្មែរជំរឿននឹងការពិសេសទីមនុស្សលីកាដូរកឃើញថាអ្នកដែលងាយរងគ្រោះដោយអំពើទរណកម្មជាងគេគឺកុមារនិងអ្នកទោសជាប់ពន្ធនាគារនៅក្នុងថ្ងៃខួបលើកទី30នៃទិវាអន្តរជាតិ ความปีจนรองครูได้อำเภอตุรนกรรมในไงนี้องค์การลีกาโดบานดำลึกในเลือดเฟซบุ๊กระบบลวนท้าอำเภอตุรนกรรมคือเตระบานห้ามควดในขนมฉบับจีดกัมพูชีหนึ่งฉบับอันตรายจีดก็เป็นตายลีกาโดท้าอำเภอตุรนกรรมในแต่บานการล่างในขนมปฏิกัมพูชีแต่งในขนมปนกบาลปนตินิกีหรือกอมดลคุมแข้งนีดีบเซมเซนจีด จุนรองครูพิจารณ์ชิจุนแดงยีรองครูชิงกีในขนมกุ้มชีพิเศษกุมะหนึ่งองค์หนึ่งขนมปนตินิกีองค์การลีกาโดบานได้ดังติดหาบานสำรงโปอย่างตัวตู้เอาบรรชุบในกรุบตมรงในอำเภอทูติรุนกรรมในขนมปฏิกรรมบัญชีหายก็สมปีวันนี้ปอดในยุติทัวสำหรับจุนรองครูในอำเภอนี้หนึ่งกรมครูซาร์บอนเนตโนพองได้ในทั้งไงทีวี อันตรายเกี่ยวกับปีจุนรงค์ครัวได้อำเภอตุรนกรรมได้เชี่ยกรมรบคูบสามสับในสถิสมโตในสถิสัญญาองค์การทหารปฏิเชียประชังนังการทูตุรนกรรมนังการประพฤติหมกเลยคลุ้นหรือก็ทูตุรนกรรมหมายติดได้โคเคอะมนุษย์สะท้อหรือก็บรรเทาบรรเทียบบานโจชีทรมิน
ប្រជាពលរដ្ឋនិងអង្គការផ្សេងទៀតទូទាំងពិភពលោកបានប្រកបទិវានេះចំណែកឯអង្គការលីកដូបានតាំងស្លាកនៅក្នុងមុខការចលាយរបស់ខ្លួនដែលមានរូបបាតដៃនិងបានសរសេរអក្សរថាបញ្ឈប់អំពើទរណកម្ម លោកនេះស្ដាប់ជីទីមិត្តរីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនេះនឹងបានស្ដាប់បទវិភាគមួយដែលយើងពីរថាតើកោជបគួរកែប្រែវិធីគូសញ្ញាណោតដើម្បីកាត់បន្ថយសញ្ញាណោតមិនបានការទេ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព្រឹត្តិការណ៍អន្តរជាតិចាប់ផ្ដើមចេញពីអាញាធរថៃនិងមីយ៉ាន់ម៉ាបានសហការគ្នាដុតបំផ្លាញគ្រឿងញៀនដែលមានតម្លៃប្រមាណជាង800រយលានដុល្លារអាញាធរថៃនិងមីយ៉ាន់ម៉ានៅថ្ងៃច័ន្ទនេះបានដុតបំផ្លាញសារធាតុញៀនខុសច្បាប់ដែលមានតម្លៃជាង800រយលានដុល្លារគឺចំថ្ងៃដែលអង្គការសហប្រជាជាតិកំណត់ជាថ្ងៃប្រឆាំងការបំពានបំពានក្នុងការជួញដូរសារធាតុញៀនខុសច្បាប់ សារធាតុញៀនទាំងនេះគឺជាការសហការរវាងអាញាធរថៃនិងមីយ៉ាន់ម៉ាក្នុងការប្រយុទ្ធប្រឆាំងការចរាចរគ្រឿងញៀននៅក្នុងតំបន់ចាប់តាំងពីឆ្នាំមុននេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រនៅក្នុងខេត្តអយុធ្យារបស់ថៃគឺប្រមូលថ្នាំញៀនបានជាង9តោនដែលគិតជាតម្លៃនៃការលក់ដូរគឺប្រមាណ20ពាន់បាតឬស្មើនឹង590លានដុល្លារដែលភាគច្រើនគឺជាប្រភេទថ្នាំ เมตอมวิตามินជាភាសានៅក្នុងតំបន់ហៅយ៉ាបាឬហៅថ្នាំឈួតអាញាធរថៃបានថ្លែងថាបច្ចុប្បន្នពួកគេបានបង្ក្រាបខ្សែបណ្ដាញការជួញដូរគ្រឿងញៀនទៅកាន់តំបន់ម៉ាឡេស៊ីទៅកាន់ប្រទេសផ្សេងៗទៀតដែលត្រូវឆ្លងកាត់ប្រទេសថៃចំណែកអាញាធរមីយ៉ាន់ម៉ាបានថ្លែងថាពួកគេបានដុតបំផ្លាញសារធាតុញៀនដែលបង្ក្រាបបានគឺគិតជាតម្លៃប្រមាណ217លានដុល្លារបច្ចុប្បន្នមីយ៉ាន់ម៉ានៅតែជាប្រទេសជាប់ចំណាត់ថ្នាក់ ធំជាងគេបំផុតលើពិភពលោកក្នុងការផលិតនិងចែកចាយគ្រឿងញៀនរួមទាំងហេរ៉ូអ៊ីននិងមេតាមហ្វេតាមីនព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងបញ្ហានៅឧបទ្វីបកូរ៉េប្រធានាធិបតីថ្មីរបស់កូរ៉េលោកមូនជាអ៊ីនត្រឡប់ទៅរកស្វែងរកការចរចាជាមួយសហរដ្ឋអាមេរិកនៅទីក្រុងវ៉ាស៊ីនតោននៅសប្តាហ៍នេះ ព្រោះតែការគម្រាមកំហែងកាន់តែខ្លាំងពីកូរ៉េខាងជើងដើម្បីស្វែងរកការជំរុញឲ្យមានការដាក់ទណ្ឌកម្មជាអន្តរជាតិបន្ថែមទៀតលោកមូនជាអ៊ីនកំពុងតែធ្វើយុទ្ធនាការនៅក្នុងស្រុកមុនពេលលោកចេញទៅកាន់សហរដ្ឋអាមេរិកដែលនេះគឺជាដំណើរទស្សនកិច្ចទៅកាន់ប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនមុនគេចាប់តាំងពីលោកស្បតចូលកាន់តំណែងកាលពីខែមុននេះបើតាមសារព័ត៌មាន Channel New Asia ទីក្រុងវ៉ាស៊ីនតោនបានធានាដល់សន្តិសុខរបស់កូរ៉េខាងត្បូងនិងបានដាក់កម្លាំងកងទ័ពរបស់ខ្លួនប្រមាណ 28,000នាក់នៅកូរ៉េខាងត្បូងដើម្បីការពារការគម្រាមកំហែងពីកូរ៉េខាងជើងកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងត្រូវបានអះអាងថាមានការរីកចម្រើនដោយការបាញ់សាកល្បងអាវុធមីស៊ីលជាបន្តបន្ទាប់ហើយមួយរយៈកាលចុងក្រោយចាប់តាំងពីលោកមូនជាអ៊ីន ឡើងកាន់តំណែងហើយបញ្ញាថាធ្វើការផ្សះផ្សាជាមួយកូរ៉េខាងជើងនោះគឺកូរ៉េខាងជើងបានបាញ់សារល្បងអាវុធ5លើករួចមកហើយនិងបញ្ជាក់ថានឹងមានការបាញ់ជាបន្តបន្ទាប់ទៀតកូរ៉េខាងជើងជាញឹកញាប់តែងតែប្រមានវាយប្រហារកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកដោយចោទថាប្រទេសទាំងនេះបានឈ្លានពានតែអធិបតេយ្យភាពរបស់កូរ៉េខាងជើងទោះយ៉ាងណាសហរដ្ឋអាមេរិកបញ្ជាក់ថានឹងប្រឹងប្រែងឲ្យអស់លទ្ធភាព ក្នុងការចរចាដោះស្រាយបញ្ហារបស់កូរ៉េខាងជើងប៉ុន្តែបញ្ជាក់ថាក្នុងដំណាក់ការចាំបាច់ណាមួយនឹងប្រើមធ្យោបាយអន្តរាគមន៍ដល់កម្លាំងទ័ពចំណែកព័ត៌មានអន្តរជាតិចុងក្រោយតកតងទៅនឹងមន្ត្រីទូតថ្មីរបស់សហរដ្ឋអាមេរិកបញ្ជូនទៅកាន់ទីក្រុងប៉េកាំងគឺផ្ដោតសំខាន់ទៅលើការបញ្ចប់ការគម្រាមកំហែងរបស់កូរ៉េខាងជើងទូតថ្មីរបស់សហរដ្ឋអាមេរិក នឹងបញ្ជូនទៅកាន់ប្រទេសចិនបានថ្លែងថាអធិភាពនៃការបំពេញមុខងារនៅពេលបច្ចុប្បន្ននោះគឺបញ្ចប់ការគម្រាមកំហែងដែលបង្កឡើងដោយកូរ៉េខាងជើងគឺថាជាចំណុចមិនស្មើភាពគ្នាក្នុងការស្វែងរកដំណោះស្រាយរបស់អាមេរិកនិងចិននេះបើតាមវីដេអូដែលអាមេរិកផ្ញើទៅកាន់ចិននៅថ្ងៃច័ន្ទនេះលោកធឺបឺរីប្រេនស្តេតអតីតអភិបាលក្រុងឡូវ៉ាបានថ្លែងថា
ទីក្រុងប៉េកាំងគឺជាអតីតមិត្តចាស់របស់លោកលោកប្រិនស្តេតត្រូវតែងតាំងកាលពីថ្ងៃទី21ខែឧសភាដែលនឹងបញ្ជូនទៅកាន់ប្រទេសចិនប៉ុន្តែរហូតដល់ពេលនេះនៅមិនទាន់បញ្ជូនទៅនៅឡើយលោកបានថ្លែងថាចំណុចអតិភិបដែលត្រូវធ្វើនៅពេលដែលលោកទៅដល់ប្រទេសចិនគឺដោះស្រាយបញ្ហាមិនស្មើភាពគ្នានៃការធ្វើពាណិជ្ជកម្មរបស់ចិនអាមេរិកបញ្ឈប់ការគំរាមកំហែងរបស់កូរ៉េខាងជើង នឹងកិច្ចការទំនាក់ទំនងរវាងប្រជាពលរដ្ឋនៃប្រទេសទាំងពីរជាញឹកញាប់សហរដ្ឋអាមេរិកតែងតែស្នើឲ្យចិនជួយអន្តរាគមន៍ដាក់សម្ពាធទៅលើកូរ៉េខាងជើងដើម្បីបញ្ឈប់កម្មវិធីអាវុធនុយក្លេអ៊ែរចិនគឺជាសម្ព័ន្ធមិត្តស្និទ្ធបំផុតរបស់កូរ៉េខាងជើងហើយចិនក៏ជាប្រទេសដែលចេញមុខអន្តរាគមន៍ក្នុងការសម្របសម្រួលសហរដ្ឋអាមេរិកមិនឲ្យប្រើកម្លាំងទ័ពដោះស្រាយបញ្ហានៅឧបទ្វីបកូរ៉េ www.vodhotnews.com បាទលោកអ្នកសាគីទីមេត្រីមិនមែនតែគណៈបញ្ញយោបាយធំធំពីនោះទេដែលទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះសូម្បីតែក្រុមអ្នកខ្លាមើលការបោះឆ្នោតមកពីភាគីអង្គការសង្គមស៊ីវិលក៏បានកោតសរសើរដល់ដំណើរការបោះឆ្នោតឬការប្រព្រឹត្តទៅនៃដំណើរការបោះឆ្នោតកាលពីថ្ងៃទី4ខែមិថុនានេះផងដែរ ពួកគេមើលឃើញថាការបោះឆ្នោតនេះល្អប្រសើរជាងការបោះឆ្នោតមុនៗដែលបញ្ចប់ទៅជាមួយនឹងភាពចម្រូងចម្រាសជាច្រើនវាលើកលែងតែបញ្ហាសញ្ញាឆ្នោតមិនបានការដែលនៅតែមិនត្រូវបានធ្វើឲ្យប្រសើរឡើងសោះឡើយបើធៀបទៅនឹងការបោះឆ្នោតឆ្នាំមុនៗក៏ជបបានប្រកាសថាសញ្ញាឆ្នោតជាង13ម៉ឺន3000សញ្ញាត្រូវបានចាត់ទុកជាសញ្ញាឆ្នោតមិនបានការ តទៅនេះសូមស្ដាប់បទវិភាកថាតើកូចបោគួរកែប្រែវិធីគូសញ្ញាឆ្នោតដើម្បីកាត់បន្ថយសញ្ញាឆ្នោតមិនបានការទេបទវិភាកនេះរៀបរៀងជូនដោយលោកសូជាដំទីបំផុតទៅលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចបោ ប្រកាសឲ្យដឹងជាសាធារណៈហើយកាលពីថ្ងៃទី23ខែមិថុនាដោយទាំងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងសុទ្ធតែបានសាទរចំពោះលទ្ធផលនៃការបោះឆ្នោតនេះមិនមែនតែគណៈបកនយោបាយធំធំទាំងពីរទេដែលទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះសូម្បីតែក្រុមអ្នកឃ្លាំមើលការបោះឆ្នោតមកពីភាគីសង្គមស៊ីវិលក៏បានកោតសរសើរដល់ដំណើរការឬការប្រព្រឹត្តទៅនៃការបោះឆ្នោតកាលពីថ្ងៃទី4ខែមិថុនានេះផងដែរ ពួកគេមើលឃើញថាការបោះឆ្នោតនេះល្អប្រសើរជាងការបោះឆ្នោតមុនៗដែលបញ្ចប់ទៅដោយភាពចម្រូងចម្រាសច្រើននិយាយជារួមការបោះឆ្នោតនេះមានភាពល្អប្រសើរច្រើនណាស់វាលើកលែងតែបញ្ហាសញ្ញាឆ្នោតមិនបានការដែលនៅតែមិនត្រូវបានធ្វើឲ្យប្រសើរឡើងសោះបើធៀបទៅនឹងការបោះឆ្នោតមុនៗ កូចបោបានប្រកាសថាសញ្ញាឆ្នោតជាង13ម៉ឺន3000សញ្ញាត្រូវបានចាត់ទុកជាសញ្ញាឆ្នោតមិនបានការដែលចំនួននេះច្រើនជាងសញ្ញាឆ្នោតមិនបានការនៅក្នុងការបោះឆ្នោតឆ្នាំ2012ប្រហែល30000សញ្ញាត្រូវនិងខុសពីសញ្ញាឆ្នោតមិនបានការនៅក្នុងការបោះឆ្នោតឆ្នាំ2013ប្រហែលជាង20000សញ្ញាត្រូវនិយាយជារួមទៅ ការបោះឆ្នោតដែលរៀបចំឡើងដោយកូចបោថ្មីត្រូវបានភាគីនានាមើលឃើញនិងទទួលស្គាល់ថាល្អប្រសើរប៉ុន្តែវាទាស់ត្រង់បញ្ហាសញ្ញាឆ្នោតមិនបានការនេះដែលនៅតែបន្តកើតមានក្នុងរង្វង់ពី10ម៉ឺនទៅជាង13ម៉ឺនសញ្ញានៅក្នុងការបោះឆ្នោតចំនួន3លើកចុងក្រោយមកនេះវាជំរុញឲ្យមានការជជីកសួរថាតើបញ្ហានេះនឹងត្រូវដោះស្រាយយ៉ាងដូចម្តេចដើម្បីធានាថាចំនួនសញ្ញាឆ្នោតមិនបានការនិងត្រូវបានកាត់ បន្ថយទៅដល់កម្រិតទាបបំផុតតាមតែអាចធ្វើទៅបានសម្រាប់ការបោះឆ្នោតក្រោយៗទៀតក្រុមអ្នកឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាបានបង្ហាញទស្សនៈរបស់ពួកគេថាសញ្ញាឆ្នោតមួយសញ្ញារបស់ពលរដ្ឋម្នាក់ឆ្លុះបញ្ចាំងពីឆន្ទៈរបស់គាត់ក្នុងការជ្រើសរើសគណៈបកនយោបាយណាមួយឬមេដឹកនាំណាម្នាក់ឲ្យដឹកនាំសហគមន៍មួយឬក៏ប្រទេសមួយ ប៉ុន្តែនៅពេលដែលសញ្ញាឆ្នោតរបស់ពលរដ្ឋម្នាក់ត្រូវបានចាត់ទុកថាមិនបានការនោះ
ពីសម្ដែងឲ្យឃើញថាឆន្ទៈរបស់ពលរដ្ឋម្នាក់នោះមិនត្រូវបានបង្ហាញនោះទេ នាយកប្រតិបត្តិអង្គការនៃវិជ្ជលោកសំគុណធីមីបង្ហាញនៅការសង្កេតរបស់លោកថានិយាយជារួមសញ្ញាឆ្នោតមិនបានការនោះកើតចេញពីកម្រិតយល់ដឹងរបស់ពលរដ្ឋផ្ទាល់ប៉ុន្តែនិយាយដោយឡែកលោកសង្កេតឃើញថាសញ្ញាឆ្នោតមិនបានការភាគច្រើនអាចកើតចេញពីពលរដ្ឋមានវ័យចំណាស់ពលរដ្ឋរស់នៅតំបន់ជនបទដាច់ស្រយាលនិងក្រុមពលរដ្ឋដែលទើបគ្រប់អាយុបោះឆ្នោត ประเทศโซเวียตยังสังเกตคือชิรันมาลุยยังไม่จำนวนนักก็แค่ก็บางจับรอมือยังไม่ให้ก็บางตัวเวียนที่ยังไม่กล้าคุยกับเราไปโดยเฉพาะประเทศตะกุกเต้ยังกล้าคุยข้อไหลกลายเป็นออฟไลน์ยังไม่ได้อันนี้ก็เลยพอว่าให้มันเนี่ยในตุ่มบอกเอาเลยกระโปรงเลยที่มือเยอะมั้ย เนี่ยก็มีการอัดกิจการบางทางสำหรับชนะในการสุขใจที่เขาในเศรษฐกิจที่จะจับมาค่ะว่าอย่างนี้เป็นเนี่ยได้จำสมองให้ตรงนี้จับจ้ะมันไม่ได้เป็นไปชนะมามันเมนตายกับตาปรดมวยมกตีสำหรับมนตรีในฉบับในองค์การคอมเฟรนซ์โลกยิงสุธีระเชื่อท้าเวียก่อเปียปอนหนึ่งสมัติเพียบระบบมนตรีริบจำกาบชนะผ่องได ដោយមិនសន្និដ្ឋានជារួមនោះលោកសុធិរៈបានសម្ដែងដល់សមត្ថភាពរបស់មន្ត្រីមួយចំនួនប៉ុណ្ណោះជាពិសេសមន្ត្រីដែលទើបត្រូវបានជ្រើសរើសនិងមិនធ្លាប់ឆ្លងកាត់ការងារបោះឆ្នោតកាលពីមុនសម្រាប់កត្តាកោជបនេះដែរលោកសុធិរៈក៏ជឿជាក់ផងដែរថាវាពាក់ព័ន្ធទៅនឹងវិសាលភាពនៃការផ្សព្វផ្សាយរបស់កោជបទៅកាន់ពលរដ្ឋទូទៅតាមរយៈគ្រប់មធ្យោបាយទាំងអស់ ក៏ជាមកគាត់គ្រូគាត់មន្ត្រីរបស់គាត់វាហាក់ដូចជាអនុវត្តគឺផ្សេងគ្នាអាចថាមកពីបញ្ហាបន្តបន្ទាប់គាត់តែមានប្រសាទរបស់គាត់ថាកម្រិតបន្ទាប់ទៅថ្ងៃហើយធ្វើឲ្យត្រីការិយាល័យរបស់គាត់នឹងប្រឈមនឹងបញ្ហាចំពោះការកំណត់ចំណោតថាបានការឬក៏មិនបានការនៅក្នុងការិយាល័យដែលគាត់ធ្វើខុសត្រូវទាំងក្រៅពីបញ្ហាកម្រិតយល់ដឹងកត្តាពាក់ព័ន្ធនឹងកោជបផ្ទាល់នោះ លោកសុធិរៈក៏បានចង្អុលបង្ហាញផងដែរទៅលើបញ្ហាអនាក្រកម្មរបស់ពលរដ្ឋនៅតាមតំបន់ជនបទជាពិសេសក្នុងចំណោមពលរដ្ឋមានវ័យចំណាស់យោងតាមរបាយការណ៍អង្គការយូនេស្កូកាលពីឆ្នាំ2019បង្ហាញថាអត្រាអក្រកម្មនៅក្នុងចំណោមពលរដ្ឋកម្ពុជាមានអាយុចាប់ពី15ឆ្នាំឡើងមានកម្រិត 79.7%ពោលគឺខ្ពស់តែជាងប្រទេសឡាវតែប៉ុណ្ណោះប៉ុន្តែបែរជាទាបជាងប្រទេសដទៃទៀតនៅក្នុងតំបន់អាស៊ានសូម្បីតែប្រទេសភូមាងាកទៅបញ្ហាសញ្ញាឆ្នោតមិនបានការវិញ ក្រុមអ្នកឃ្លាំមើលការបោះឆ្នោតកម្ពុជាសុទ្ធតែគ្រប់គ្រងឲ្យមានការផ្លាស់ប្ដូររបៀបនៃការគូសសញ្ញាឆ្នោតដើម្បីធានាថាចំនួនសញ្ញាឆ្នោតមិនបានការរបស់ពលរដ្ឋនឹងធ្លាក់ចុះកាន់តែទាបបំផុតតាមតែអាចធ្វើទៅបាននៅក្នុងការបោះឆ្នោតក្រោយៗជាពិសេសការបោះឆ្នោតឆ្នាំ2018លោកសំគុណធីមីផ្ដល់ជាទស្សនៈរបស់លោកថាកោជបគួរតែផ្ដល់ជំរើសនៃការគូសសញ្ញាមួយ ដើម្បីឆ្លើយតបនឹងពលរដ្ឋមួយចំនួនដែលខ្វះការយល់ដឹងនិងកម្រិតចំណេះដឹងទាបបន្ថែមពីលើនេះលោកសំគុណធីមីផ្ដល់ជាមតិឲ្យកោជបជំរុញការអប់រំដល់អ្នកបោះឆ្នោតជាពិសេសអ្នកបោះឆ្នោតមានវ័យចំណាស់ទីមួយគឺថាអប់រំអ្នកបោះឆ្នោតណាគឺមានអប់រំគាត់របៀបគូសសញ្ញាឆ្នោតណាគឺពួកឯងអ្នកបោះឆ្នោតអ្នកខ្លះចាស់ ก็ต้องใช้บางยูสบ้างอีลิบิคุสลักชาวแต่ฉันก็เจอแต่กูสไลเซอร์ที่ก็ที่ไอ้กูยังก็จะเซอร์ก็ได้ยังนะอันนั้นง่ายแต่จะเรียกกระตาอบรมเนี่ยว่าชาวที่กูสลักชาวนี่คือผ่านมวยหนึ่งใบกับต่อยสลักชาวอัปปานกาสลักตีปีไตรตีเตวิธีไตรเตมัจยาเรื่อยเรื่อยจมเรื่อยเงี้ยสูงเต็มไป អ្នកខ្លះដូចថាគេឲ្យគូគាត់ធ្វើខ្វែងគេអីចឹងទៅគាត់អាចទទួលយកបានអីចឹងណាព្រោះអីយើងអាចមានជម្រើសខ្លះដែរសម្រាប់អ្នកវ៉ាស់ឡោតសម្រាប់លោកយើងសុធិរាវិញលោកស្នើឡើងនៅជម្រើសថ្មីមួយនោះគឺការប្រើប្រាស់ត្រាមានសញ្ញាគំនូសរួចជាស្រេចដែលលោកប្រាប់ថាវាត្រូវបានប្រើប្រាស់នៅក្នុងការបោះឆ្នោតនៅកូរ៉េខាងត្បូង
ក្នុងការបោះឆ្នោតនៅក្នុងប្រទេសភូមាផងដែរ ទាំងលោកសំគុណធីមីនិងលោកយឿងសុធារាជឿជាក់ថាអង្គការសង្គមស៊ីវិលធ្វើការងារលើកិច្ចការបោះឆ្នោតនិងស្នើទៅកោះច្បោឲ្យផ្លាស់ប្ដូររបៀបគូសលើសញ្ញាឆ្នោតដើម្បីធានាថាសញ្ញាឆ្នោតមិនបានកាក់ធ្លាក់ចុះដល់ចំនួនតិចបំផុតតាមតែអាចធ្វើទៅបានខ្ញុំសូជាឧត្តម VOD ភ្នំពេញ បាទលោកអ្នកសាស្ត្រាចារ្យទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញមេដឹកនាំកម្ពុជាបានបង្ហាញក្តីសង្ឃឹមដោយគ្នាថាពួកគេនឹងឈ្នះឆ្នោតនៅឆ្នាំ2016នៅថ្ងៃនេះលោកនិរន្តរ័យហ៊ុនសែនបានលើកឡើងថាលោកនឹងមិនចុះចេញពីតំណែងទេបើសិនជាការបោះឆ្នោតខាងមុខពលរដ្ឋនៅតែគ្រប់គ្រងលោកនោះ ចំណែកឯមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាថ្លែងនៅពេលជួបជាមួយនឹងអ្នកគាំទ្រនៅឯខេត្តត្បូងឃ្មុំឯនោះវិញបានឲ្យដឹងថាលទ្ធផលបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះលោកថាជាមូលដ្ឋានគ្រឹះជំរុញឲ្យគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតជាតិនៅឆ្នាំ2018នៅថ្ងៃនេះដែរលោកនិរន្តរ័យហ៊ុនសែនក៏បានប្រតិកម្មទៅនឹងគណៈបកប្រឆាំង នៅថ្ងៃនេះដែរលោកនិរន្តរ័យហ៊ុនសែននឹងក្រុមអង្គការសង្គមស៊ីវិលដែលបង្កើតឲ្យមានបន្ទប់ស្ថានភាពឃ្លាំមើលការបោះឆ្នោតដោយលោកថាតើតែសម្រាប់លោកបានទើបពួកគេទទួលស្គាល់ថាការបោះឆ្នោតនៅកម្ពុជាសេរីត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញនាថ្ងៃទី26ខែមិថុនានេះ លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាលោកទទួលស្គាល់លទ្ធផលបោះឆ្នោតដែលប្រកាសដោយកោជបោកាលពីម្សិលមិញក៏ប៉ុន្តែលោកហ៊ុនសែនថាគណៈបញ្ញោបាយមួយនិងមន្ត្រីអង្គការសង្គមស៊ីវិលដែលមានបន្ទុកស្ថានភាពបោះឆ្នោតលោកថាពួកគេនៅតែអះអាងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី4នេះមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌ទីដោយលោកលើកឡើងថា មូលហេតុនេះតើតែពួកគេអាចដើរចូលក្នុងផ្ទះនាយរដ្ឋមន្ត្រីហើយសម្លាប់នាយរដ្ឋមន្ត្រីនៅនឹងកន្លែងទើបពួកគេទទួលស្គាល់ថាការបោះឆ្នោតនៅកម្ពុជាសេរីនិងត្រឹមត្រូវនិងយុត្តិធម៌យ៉ាងណាក៏ដោយសមាជិកនៃបន្ទប់ស្ថានភាពរបស់សម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតលោកសំគុណទីមីបានច្រានចោលការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយថាបន្ទប់ស្ថានភាពមិនបាន លើកយកបញ្ហាអយុត្តិធម៌ណាមួយផ្សព្វផ្សាយពីលទ្ធផលបោះឆ្នោតទីតែលោកអះអាងថាការប្រកាសកន្លងទៅគឺផ្អែកទៅតាមវិជ្ជាជីវៈតាមអ្នកសង្កេតការណ៍លោកបានបន្តឲ្យដឹងថាប៉ុន្តែកន្លងទៅពិតជារកឃើញថានឹងសង្ស័យថាការបោះពុំសញ្ញាឆ្នោតលើច្រើនពេកជាការព្រួយបារម្ភមួយដោយលោកប្រៀបធៀបថានៅប្រទេសដទៃគេបោះឆ្នោតសញ្ញាឆ្នោតលើសតែប្រមាណជា2ទៅ5%ប៉ុណ្ណោះ ទូជាយ៉ាងណាក៏ដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានរំលឹកដល់មន្ត្រីរបស់ខ្លួនផងដែរថាឲ្យបង្កើននៅកិច្ចការបម្រើប្រជាពលរដ្ឋឲ្យបានម៉ត់ចត់តេតឹងនិងអភិបាលកិច្ចល្អដោយលោកលើកឡើងថាមន្ត្រីទាំងអស់មិនត្រូវចាត់ទុកប្រជាពលរដ្ឋជាអ្នកបម្រើរបស់ខ្លួននោះទេ បាទលោកអ្នកសាស្ត្រាចារ្យទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា